ំផងសួរចាប់ចង់បានគ្រួនជួនមកព្រោះមកចាប់យំមុំបួរឲ្យស្រីអាណិតមានក្ដោជាងនបិតចិត្តហួមស្លាប់ក្នុងទ្រុងស្រីសំចាប់ក្ដីនៅក្នុងហាក់ថាបើចាប់នៅនោះទ្រុងចិត្តមេតាអាប់មានវាសនារកក្បែរទ្រុងផងចាញ់សំផងស្ងួនចាប់ចង់បានខ្លួនស្ងួនមកព្រួងណាចាប់យំមុំបោះឲ្យស្រីអាណិតមានក្ដោជីវិតបាត់ចិត្តអាប់ហមស្លាប់ក្នុងទ្រុងស្រី